សម្ដេចតេជោហ៊ុនសែនអំពីវនាវអៅលោកខេមបេស្ណានិងអ្នកគាំទ្រចេញមុខបកស្រាយចំពោះរឿងបំផ្លៃថាសម្ដេចនៅពីក្រោយការប្រមូលផ្ដុំនៅចំការនារជើងភ្នំកូលែននៅក្នុងពិធីអញ្ជើញជួបសម្ដេចសម្ណាជាមួយប្រជាពលរដ្ឋស្ម័គ្រចិត្តរុះរើសំណងខុសច្បាប់ចេញពីដំបងរូម៉ានីธานអង្គរនៅព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពីវនាវដល់លោកខេមបេស្ណាប្រធានគណៈប៉ាសម្ព័ន្ធដើម្បីប្រជាធិបតេយ របស់បបនេះចេញមកបកស្រាយចំពោះការញុះញង់និងអំភ័យថាសម្ដេចនៅពីក្រោយការជូបចុំនៅចំការដែលមានទីតាំងស្ថិតនៅភូមិថ្មជលឃុំត្បៃស្រុកបន្ទាយស្រ័យខេត្តសិមរៀបតាមបីបងវាយចេញពីព្រឹត្តិការផ្សេងទៀតក្នុងនោះសម្ដេចដេចជោមានប្រសាសន៍ថាខ្ញុំផ្ដាំទៅលោកខេមវេស្ណាដែរតាំងខ្លួនជាព្រំមានការចម្រាញ់លើកទឹកចិត្តពីប្រហារខ្ញុំថាហើតអវ័យមិនចាំមិនបង្រ្កាបខេមវេស្ណាដាក់គុកឲ្យខេមវេស្ណាទៅធ្វើសមាធិក្នុងគុកតែម្ដងឋានៈកាវេប្រហារ នេះចង់ប្រើកម្លាំងយើងទៅបង្ក្រាបបងប្អូននេះក្រមតាជាអប័យចំណឺទេខ្ញុំបានយកកម្លាំងទៅបង្ក្រាបពររដែលក្រមតាជាអ្នកលងជឿចំណឺខុសបែបនេះនោះទេជាមួយគ្នានោះសម្តេចឯកហ៊ុនសែនបានបន្តថាអញ្ចឹងខាងបងប្អូនខេមរៈសាអាយ៉ាដមខេមរៈសាគេបាននិយាយថាខ្ញុំជាអ្នកបញ្ជាអាយ៉ាដមដើម្បីធ្វើរឿងហ្នឹងអញ្ចឹងអាយ៉ាដមគូតែឆ្លើយតបឬអ្នកគ្រប់គ្រងអាយ៉ាដមគូតែឆ្លើយតបបើហ៊ុនសែនអាចបញ្ជាព្រះព្រំបានហើយអានឹងគឺល្អហើយអញ្ចឹង អញ្ចឹងខ្ញុំមិនធំជាងព្រះព្រំខេមវេស្ណាទៀតដូច្នេះខ្ញុំអំពើវនីវអាយ៉ាដាំខេមវេស្ណានិងអ្នកគាំទ្រឲ្យឆ្លាយតាប់ត្រឡប់ទៅវិញព្រោះគេចោតថាខ្ញុំជាអ្នកបញ្ជាឲ្យអាយ៉ាដាំខេមវេស្ណាបង្កើតប្រតិការប្រមូលបំដំណីតាមបៃបងវាយពីរឿងនេះទៅជារឿងនោះអញ្ចឹងមានតែអាយ៉ាដាំខេមវេស្ណាទេតើអាយ៉ាដាំសុកចិត្តឲ្យគេចោតថាអាយ៉ាដាំជាអាយ៉ងរបស់ខ្ញុំឬអ្នកគាំទ្រអាយ៉ាដាំជាអាយ៉ងរបស់ខ្ញុំឬអាយ៉ាដាំចេញមុខបដិសេធឆ្លៀតក្នុងឱកាសនោះសំដេចក៏បំ ហើយមានការយកយល់គ្នាបใดយកយល់ប្រពន្ធប្រពន្ធយកយល់បใดបដៃយកយល់កូនកូនយកយល់ម្ដាយឋានៈកណ្ឡងមកព្រោះតែចំណឺងប់ងល់ជ្រលខ្លាំងពេកធ្វើឲ្យបใดប្រពន្ធខ្លះឆ្លោះគ្នាកូនមិនស្គាល់ឪពុកម្ដាយរហូតឈានដល់ការបែកបាក់គ្នាក៏មាន